សួស្តីតាខ្ញុំម្ដងទៀតថ្ងៃនេះខ្ញុំមានពាក្យគ្លៀសន្តានីយកមកចែករំលែកគ្នាយើងខ្លីៗតិចតិចពីរសំណួរធំធំហើយយើងមានការប្រាស្រ័យមួយចំនួនដែលពួកយើងគួរតែចងចាំអញ្ចឹងសំណួរសន្តានីដែលខ្ញុំលើកជាគោលក្នុងវីដេអូនេះគឺតើក្នុងគ្រួសាររបស់អ្នកអ្នកជាកូនទីប្រមាណពាក្យហ្នឹងយើងមើលឃើញស្រួលប៉ុន្តែការរៀបចំរបស់វារៀងប្របាកដែរអញ្ចឹងណាដោយសារយើងមានពាក្យកលឹះមួយចំនួនដែលពួកយើងត្រូវចងចាំបច្ចាក់ម្ដងទៀតថានេះជាសំណួរគោលប៉ុន្តែដើម្បីចេញជាសំណួរហ្នឹងបានធម្មតាការប្រស្រ័យតាក់ទងវាតែងតែមានសំណួរផ្សេងអូសទម្រាំដល់សំណួរហ្នឹងអញ្ចឹងណាតើអ្នកនៅក្នុងគ្រួសារជាកូនទីប៉ុន្មានយើងជាកូនទីប៉ុន្មានមុននឹងដល់កូនទីប៉ុន្មានគេត្រូវសួរថាម៉េចតើអ្នកមានបងប្អូនប៉ុន្មានអ្នកឃើញទេអញ្ចឹងយើងរៀនពីសំណួរនឹងឯងគឺទី1តើអ្នកមានបងប្អូនប្រមាណអ្នកនិងទី2តើអ្នកជាកូនទីប្រមាណនៅក្នុងគ្រួសារណាតើឥឡូវយើងទៅមើលឃ្លានឹងម្ដងមួយម្ដងមួយចេះដូចបានបញ្ជាក់មុនហ្នឹងគឺដំបូងយើងត្រូវយល់អំពីសំណួរមុនទី1មុនគឺតើអ្នកមានបងប្អូនប្រមាណអ្នកអញ្ចឹងបើយើងមើលពាក្យយើងមានពាក្យអ្នកមានពាក្យថាមានបងប្អូនហើយនឹងប្រមាណអញ្ចឹងបើសិនគ្នាយើងចេះធ្លាប់យល់ស្វែងយល់អំពីឃ្លាខ្លងពាក្យពេចន៍មួយចំនួនពួកយើងអាចរៀបបានណាហើយខ្ញុំបញ្ជាក់ដែរចំពោះបងប្អូនកន្លែងហ្នឹងយើងប្រើពាក្យ Shong Ti Chia Mai អញ្ចឹងយើងអាចដឹងអអញ្ចឹងបើប្រើពាក្យ Shong Ti Chia Mai វាគួរតែ Ni Yo តាមទៀតបើយើងដាក់ Shong Ti Chia Mai កន្លែងនេះវាអាចខុសអញ្ចឹងវាគួរតែ Chi Ga Shong Ti Chia Mai មែនទេអញ្ចឹងយើងមានឃ្លានៅខាងនេះណា Ni Yo Chi Ga Shong Shong Ni Yo Chi Ga Shong Ti Chia Mai Ni Yo Chi Ga Shong Ti Chia Mai បកប្រែថាតើអ្នកមានបងប្អូនប្រមាណអ្នកតិចទៀតខ្ញុំនឹងបញ្ជាក់អំពីពាក្យ Shong Ti Chia Mai នេះម្ដងទៀតណាប៉ុន្តែឥឡូវយើងនិយាយមួយមួយ Ni Yo Chi Ga Shong Ti Chia Mai ពាក្យថា Shong Ti Chia Mai 4ម៉ាត់បូកបញ្ចូលគ្នាណាខ្ញុំបញ្ជាក់ថា4នឹងទាំង4ហ្នឹងបូកបញ្ចូលគ្នាប្រែថាបងប្អូនប្រុសស្រីតែដោយសារកាលណាយើងនិយាយទៅបងប្អូនគេស្ដាប់យល់ហើយយើងចង់និយាយសម្ដៅទៅលើបងប្អូនទាំងប្រុសទាំងស្រីនឹងឯងឆុងទីជាម៉េចអញ្ចឹងជាទូទៅយើងបកថាបងប្អូនប៉ុន្តែបើសិនជាយើងបែរយើងមាននីប្រែថាអ្នកយោប្រែថាមានជីកប្រែថាប៉ុន្មានឆុងទីពីរម៉ាត់ហ្នឹងបកប្រែថាបងប្អូនប្រុសឆុងតិបងឆុងនឹងប្រែថាបងតិនឹងប្រែថាប្អូនតែប្រុសប្រុសទេណាឆុងនឹងបងប្រុសតិនឹងគឺប្អូនប្រុសអញ្ចឹងបានយើងបកថាឆុងតិនឹងបកថាបងប្អូនប្រុសដល់ពេលជាមៃណាជាមៃជាមកពាក្យជាបងស្រីមៃមកពាក្យមៃប្អូនស្រីអញ្ចឹងជាមៃនឹងយើងប្រែថាបងប្អូនស្រីហេតុអីបានខ្ញុំដាក់បែបហ្នឹងពួកយើងមូលហេតុដោយសារតែអ្នកខ្លះគាត់មានតែបងប្អូនប្រុសហើយអ្នកខ្លះគាត់មានតែបងប្អូនស្រីអញ្ចឹងនៅពេលដែលគេសួរសំណួរគឺយើងសួរទាំងអស់បែបហ្នឹងអត់មានផ្លាស់ប្ដូរទេព្រោះយើងអ្នកសួរយើងអត់ដឹងថាតើគេមានតែបងប្អូនប្រុសឬក៏គេមានទាំងបងប្អូនស្រីទេអញ្ចឹងយើងអត់ដឹងអញ្ចឹងយើងសួរគឺយើងសួរសរុបនីយោជីកឆុងទីជាមីមានបងប្អូនប្រមាណអ្នកដល់ពេលចម្លើយផ្សេងផ្សេងគ្នាទៅតាមជាក់ស្ដែងឧទាហរណ៍ថាបើសិនជាឧទាហរណ៍ថាបើសិនជាមានតែប្រុសមានតែបងប្អូនប្រុសទេអញ្ចឹងអើឆុងទីឧទាហរណ៍ដូចខ្ញុំអញ្ចឹងវ៉ាយោឈីកឆុងទីអញ្ចឹងវ៉ាយោឈីកឆុងទីអញ្ចឹងមានតែខ្ញុំមានបងប្អូន7នាក់ប៉ុន្តែឃើញគាត់តែយើងនិយាយពាក្យឆុងទីហ្នឹងមកគេដឹងថាអូមានតែបងប្អូនប្រុសទេ7នាក់ហ្នឹងគឺមានតែប្រុសឬក៏ពេលខ្លះគេបញ្ជាក់បន្ថែមទៀតថាវ៉ាយោឈីកឆុងទីមៃយោជាមៃយើងអាចដាក់ថាមៃយោជាមៃមានតែបងប្អូនប្រុសអត់មានបងប្អូនស្រីទេមៃយោអត់មានណាជាមៃបងប្អូនស្រីយើងអាចបញ្ជាក់អញ្ចឹងក៏បានវ៉ាយោឈីកឆុងទីមៃយោជាមៃហើយបើសិនជាគ្នាយើងមានតែបងប្អូនស្រីអត់មានបងប្អូនប្រុសឧទាហរណ៍ថាយោសានកអញ្ចឹងយើងអាចនិយាយវ៉ាយោសានកជាមៃមៃយោឆុងទីអញ្ចឹងណាយើងអាចថែមបានវ៉ាយោសឺកជាមៃមៃយោឆុងទីខ្ញុំមានតែបងប្អូនស្រី4-3នាក់ហើយអត់មានបងប្អូនប្រុសទេអញ្ចឹងអានឹងយើងបញ្ជាក់ខ្ញុំបញ្ជាក់កន្លែងហ្នឹងឲ្យពួកយើងច្បាស់កុំឲ្យច្រឡំពួកកណាពួកយើងនិយាយថាវ៉ាយោឈីកឆុងទីជាមៃអញ្ចឹងមានន័យថាក្នុងចំណោមបងប្អូនរបស់ពួកយើងហ្នឹងមានប្រុសផងមានស្រីផងអញ្ចឹងណាអានឹងបើសិនតែយើងមានតែប្រុសឬក៏មានតែស្រីយើងប្រើបែបហ្នឹងណាដាច់វាជា2មក
chẳng chậm lại vợ giàu chi cái song tì mấy giàu chia mấy đứa vợ giàu chi cái song tì nó chậm miên bóng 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 nè bắt tọt mà tiết ní hai tớp dân đo sầm nụ sầm khăn đại dân chạy chạy kênh môn nâng cư sầm nụ nó bán chạy từ chia pi bay buôn phèm bọc hết tiết bánh thái chôm xông lòng ách tại pi tê cao bì nâng cư phụ dân ai vô tập bùng bài kỳ luật ai như được có tam ca pra pra nè nè khá còn dùng pra nè khá còn mình dùng pra sầm nhóm nhóm pra tại pi nâng tên nó tùm lộp nè ca pra bao nhóm châm pua sầm nụ nâng tìm mua cái dân chọt xua thạc nông châm nó bong bóng ta nè chỉ còn tì bà man không chậm nào bong bao nắng ta nè chỉ còn tì phần màn trắng mà những bây giờ miền bịa thả bong bao rồi hai cái dân prà bịa song tì chìa mây chẳng á chẳng ở dân miền song tì chìa mây trong bịa thả trong mà bịa trong chiên này dân ở toàn riến này là ở toàn riến trong mà bịa trong chiên để bùi dân prà thả không chậm nào chẳng tại à soi trong tại anh bà sinh giờ dân bỏ thả anh dân prà thả cần đà nè cần đà chẳng mình ha song tỷ chia mày trong ní phái hàng này trong trong sừng cọt từ lưỡi bịa phái hàng nó bây giờ phải thay lủng đập lủng đau ý nó bây giờ phải lủng đập lủng đau ý chẳng song tỷ chia mày trong ní phái hàng tỷ chỉ song tỷ chia mày trong ní phái hàng tỷ chỉ dương bọ tha bọ sờ lóc cứ khnông chầm nón bong bón ta nè chỉ côn tỷ bẩn man khnông chậm nóm bóng bóng ta nẹ chìa con tì bà màn dương bạch mùi mùi dương miễn bịa xong tì chìa mây dương chạy chạy khnê môn nâng prai thả bóng bóng chông à xoay chông ta tế bà dương prai thả cạch đá nà xoay chông prai cạch đá cạch đá khnông này lấy dương prai thả khnông chậm nóm prai nế nhầm bọ bịa ná ní đang hai prai thả nẹ phái háng bà dương prai thả lùm đạp lùm đạp lùm đào nâng ấy ná lùm đạp thả nại nâng phái háng tỷ chỉ tỷ bẩn màn á tỷ chỉ song tỷ chỉ mày trong on ở cửa on chưa on trong ní phải hàng an ở cửa an hờ an hàng phải hàng tỷ chỉ nẹt chỉ còn tỷ bẩn màn nè không cho nó bằng phôi nẹt chỉ còn tỷ bẩn màn sầm nú ba mươi cứ chia sầm nú đại bộ dân nghe suốt không khai chọn chạm hơi dân chạm tập bịa tới dân đang thảo ồ bịa phải hàng nó làm chắc không không ca xua chia côn ti và mã dương phở phải hàng kiếm xăng ra như thế bây giờ ai mình chăm bạch đặt hàng mộc này bây giờ prani phải hàng tỷ chỉ có bàn đây là bây đại dương chỉ dầm pi bom bom rồi hai ô ti hôm muốn nắng dương mình xua dầm pi nếu giờ chỉ gây xong thì chỉ mây mà nên là bây đại dương xua nếu giờ chỉ gây xong thì chỉ mây nè miền bom con phải mà nè vừa giờ chỉ gây cho miền phẩm phần nè tao mất ní phải hàng tỷ chỉ nè chỉ côn ti phẩm mà hàng chẳng á cái nhé sầm núi là bây đại việt cho pi lơ mà hai dương mình chăm bạch đảo này có bàn này rồi đấy bây đại quan ha anh ấy xong vậy không cả đấy đã kêu asu khẳng lơ nhưng dừng anh đã bàn nó dừng đã xong thì chỉ mày trong này phải hàng thì chỉ về vụ ấy bị clear sầm khán kêu clear hàng đào hàng trong này tiền đấy chắc bây giờ bắt đầu tiết đấy xong thì chỉ mày trong này phải hàng thì chỉ không cho nó bong bóng ta nè chỉ còn thì bao màn mũi tiết dừng anh dễ bàn ok xong vậy tha nó bây giờ dừng su âm pi bài năng nè này xong thì chỉ mày trong này phải hàng thì chỉ bộ dân thật đang thao ta bịa mùi nát chi bịa chào xù của mình đấy bịa chào xù cứ nói bịa thật tỷ chỉ tỷ phẩm hàn trong buôn ní thòng bà đá cái này dân chơi cái dân đầu thật chiều của mình đấy chẳng tỷ chỉ cứ chi bịa chào xù chẳng trong tỷ chỉ mày trong này phải hàng tỷ chỉ bây giờ này dân chơi cắt cắt cứ dân chơi tha của phải tỷ chẳng thể nói của phải tỷ liều của phải tỷ liều chấm chỉ còn tỷ phẩm mùi của phải tỷ liều bắt đầu bây giờ này dân chẳng ôm chỉ muốn sầm nô cái màu vĩnh song thì chỉ mày trong vỏ phải tí liệu rồi có vỏ phải hàng tí liệu khi em lịch bị chạy đây phải nước phở tại anh của bạn này chẳng bao nhiêu vậy mình đang thay vì hiện cho bột cho mót thật lợi bị đang đây cà pra pra hết á nhưng anh pra vỏ phải tí liệu của bạn vỏ phải hàng tí liệu của bạn nó đi phải tí chỉ của bạn đi phải hàng tí chỉ của bạn bị bánh cứ phải hàng bị tại nhưng pra bán cứ phải phải tí chỉ ní phải tí chỉ ní phải hàng tí chỉ vỏ phải tí liệu vỏ phải hàng tí liệu dồn chẳng anh ấy cứ chia tầm rộng này cả prapra khlê năng chẳng anh ấy chia sầm nú anh ấy chia chầm lời riêng miền mà bài tiết để ca chào số cứ cái số bài này nè ta nó không cua xa nè ta nó không cua xa nè chỉ còn thì bao chẳng anh ấy kia prapra không bong bao này kia prapra cua xa nó không cua xa là bao nè chỉ còn thì bao chẳng những slide có lẽ cái nào bài năng đấy từ tam pì để kia chào số chẳng những miền pì nỉ chạy che lì nó che lì nó cứ nó không có tiền ní chạy chia lý phải hàng tỷ chỉ ní chạy chia lý phải hàng tỷ chỉ ní chạy chia lý phải hàng tỷ chỉ
តើនៅក្នុងគ្រួសារអ្នកជាកូនទីប្រមាណអញ្ចឹងយើងនៅតែប្រើពាក្យប្រហែលហាងដដែលតែបើសិនជាពួកយើងចង់ប្រើតឯងគឺនេះប្រហែលទីជីណានេះប្រហែលទីជីក៏បានដែរបញ្ជាក់ណាបែកពាក្យបន្តិចមកយើងមានពាក្យនីប្រែថាអ្នកចៃជាលីពួកយើងប្រែថាក្នុងផ្ទះប្រហែលហាងប្រែថាលំដាប់ទីជីប្រែថាទីប្រមាណណាចៃជាលីឬក៏នីចៃជាលីចៃនីចៃជាលីប្រហែលហាងទីជីអាចៃជាលីនឹងដាក់មុខគេក៏បានដែរណាយើងដាក់ចៃជាលីនីប្រហែលហាងទីជីក៏បាននីចៃជាលីប្រហែលហាងទីជីក៏បានណាអត់ជាខុសត្រូវទេឡើយហ្នឹងគឺយើងប្រើបានដូចគ្នាអញ្ចឹងយើងសំនួរគឺមានប៉ុណ្ណឹងអញ្ចឹងយើងបញ្ជាក់មកវិញយើងមាន2ចម្លាក់2របៀបទី1គឺឆុងទីជាមិនចង់នីប្រហែលហាងទីជីទី2គឺនីចៃជាលីប្រហែលហាងទីជីអញ្ចឹងណារូបភាពយើងមានអាចមើលបានបន្តមកទៀតកាលណាគេសួរនីចៃជាលីប្រហែលហាងទីជីដូចគ្នាខ្ញុំបញ្ជាក់មុនហ្នឹងហើយថាយើងមានពាក្យចោតសួរគឺទីជីទីជីពួកយើងប្រែថាទីប្រមាណអញ្ចឹងចម្លើយដូចគ្នាយើងដូរពាក្យហ្នឹងចេញដាក់ចម្លើយចូលអញ្ចឹងนี่ตะจิวัวนะวัวจ่ายเจียหลีภายหางตีเลี้ยววัวจ่ายเจียหลีภายหางตีเลี้ยวខ្ញុំជាកូនទី6នៅក្នុងគ្រួសារឬក៏នៅក្នុងគ្រួសារខ្ញុំជាកូនទី6ណាអានឹងជារបៀបសួរយើងយល់ហើយបច្ចៈម្ដងទៀតថានេះជាពាក្យចោតសួរណាទីអ៊ីទីអឺនឹងឯងឧទាហរណ៍យើងនិយាយថាយើងចង់និយាយថាមិញខ្ញុំនិយាយថាកូនទី6ប៉ុន្តែពេលខ្លះយើងនិយាយថាខ្ញុំកូនទី1ធ្វើមិនទៅផៃអ៊ីម៉ែផៃទីអ៊ីបានទេបានណាវ៉ាចៃជាលីផៃហាងទីអ៊ីយើងប្រើបែបឡើងបានណាផៃហាងទីអ៊ីហ្នឹងគឺកូនទី1ប៉ុន្តែយើងមានចំណុចពិសេសទៅលើការប្រើប្រាស់ពាក្យហ្នឹងចំនួន3ទី1គឺកូនទី1ទី2កូនទី2និងទី3កូនទីកូនចុងក្រោយណាកូនពៅអញ្ចឹងវាមានពាក្យតែសំនួរសុខាចប់បើខ្ញុំអត់ប្រើពាក្យយើងប្រើតែទីអឺទីសានទីសឹកបានអត់បានដូចគ្នាណាបានអត់ជាបញ្ហាទេប៉ុន្តែយើងមានពាក្យសម្រាប់ជំនួសឧទាហរណ៍បើសិនជាពួកយើងចង់ជំនួសអញ្ចឹងទីអ៊ីទីអឺហ្នឹងគឺជាកន្លែងដែលយើងត្រូវជំនួសអញ្ចឹងហើយទើបយើងមានពាក្យចំនួន3ដែលខ្ញុំបញ្ជាក់មុនហ្នឹងគឺទី1កូនបងណាកូនបងយើងប្រើពាក្យចាងជិណាចាងជិឧទាហរណ៍យើងនិយាយថាខ្ញុំជាកូនបងខ្ញុំកូនច្បងគេអញ្ចឹង washer យើងបាននិយាយវ៉ាផៃហាងទីអ៊ីទីអឺទេយើងនិយាយថា washer ណាកន្លែងនេះខ្ញុំផ្លេចដែរយើងប្រើ washer ចាងជិ washer ខ្ញុំគឺជាកូនច្បង washer ចាងជិwasher ណាបញ្ជាក់ម្ដងទៀតដែរខ្ញុំអត់បានដាក់រូបភាពខាងលើយើងប្រើ washer ចាងជិតែពេលខ្ញុំជាកូនទី2 washer ណា washer washer ឈឺជិណា washer ឈឺឈឺនឹងបន្ទាប់ washer ឈឺជិខ្ញុំជាកូនបន្ទាប់ឬក៏ខ្ញុំជាកូនទី2ណាអញ្ចឹងអាចាងជិកូនច្បងឈឺជិឈឺជិឈឺអ៊ីឈឺសំឡេងទី4ណាឈឺឈឺជិកូនទី2ហើយនឹងមួយទៀតគឺកូនពៅអ្នកខ្លះគេទៅដល់កូនពៅគេចាប់ផ្ដើមមានពាក្យពេចណាកូនពៅយ៉ាប់ជាងគេល្អជាងគេអែមជាងគេអីចឹងទៅណាអញ្ចឹងកូនពៅយើងប្រើពាក្យយោជិអូខេយោជិយោជិកូនពៅអញ្ចឹងខ្ញុំបញ្ជាក់ថារបៀបនៃការដាក់នេះយើងប្រើ我是長子我是次子我是幼子ខ្ញុំជាកូនច្បងខ្ញុំជាកូនទី2ខ្ញុំជាកូនពៅអញ្ចឹងឈឺជិយោជិចាងជិអញ្ចឹងទៅណាបន្តមកទៀតយើងមានរបៀបនៃការចោតសួរពី3បែបទៀតញ៉ាំដូចខ្ញុំនិយាយមុនអញ្ចឹងនេះផាយហាងទីជីក៏បាននេះផាយទីជីក៏បានហើយយើងមាន2ផ្លាយដែលខ្ញុំអត់ទាន់បាននិយាយគឺនេះផាយឡាវជីនេះផាយឡាវជីហើយនឹងមួយទៀតនេះស្វាន់ឡាវជីចំពោះពាក្យស្វាន់ឡាវជីនេះតែប៉ុន្តែខ្ញុំអត់ដែលជួបទេប៉ុន្តែឃើញមានអ្នកគេបង្ហាញអញ្ចឹងណាហើយយកទៅតែមិនខ្ញុំយកទៅ search នៅក្នុង internet អត់មានប៉ុន្តែគាត់អត់មានជាការបញ្យលឲ្យលម្អិតទេគឺគ្រាន់តែជាការ comment ឆ្លើយឆ្លងរវាងអ្នកដែលគាត់ធ្លាប់ប្រើអីចឹងទៅណាប៉ុន្តែយើងអាចលើកមកបានដោយសារយើងឃើញមានដែរអញ្ចឹងយើងមានបន្ថែមពីរនេះគឺផាយឡាវជីនឹងនីសួនឡាវជីអញ្ចឹងណាហើយនៅពេលដែលគេចោតសួរយ៉ាងណាយើងឆ្លើយយ៉ាងហ្នឹងអញ្ចឹងយើងមានវ៉ាផាយហាងទីលាវវ៉ាផាយទីលាវវ៉ាផាយឡាវលាវណាវ៉ាផាយឡាវលាវហើយហ្នឹងវ៉ាសួនឡាវលាវចំពោះពាក្យឡាវលាវឡាវចំពោះពាក្យឡាវកន្លែងនេះបើសិនជាទី1ណាយើងរៀងច្រើនតិចបើឆ្នាំរៀងប្របាឆ្នាំដែរយើងប្រើពាក្យឡាវតាណាធំជាងគេប្រើឡាវតា
កន្លែងទីនេះអត់អីទេទីអ៊ីទីអបានប៉ុន្តែដល់ពេលកន្លែងនេះបើសិនជាទី1យើងប្រើពាក្យឡោតានេះដូចគ្នាណាឡោតាបើសិនជាទី2យើងប្រើឡោអឺឡោអឺឡោសានឡោសឺឡោលាវអញ្ចឹងណាតែលើកលែងតែទី1ទេចំពោះឡោទី1គឺឡោតាអញ្ចឹងណាអស់ហើយមានតែប៉ុណ្ណឹងណាអឺខ្លីៗទេហើយពួកយើងចាប់គោលកន្លែងណាបានពួកយើងចាប់កន្លែងហ្នឹងពួកយើងយល់ថាឃ្លេណាដែលពួកយើងងាយស្រួលក្នុងការចងចាំពួកយើងចំណាំទុកកន្លែងហ្នឹងក្រៅពីនឹងបោះចោលណាមិនចាំបាច់យកមកទុកនោមធ្ងន់ទេបើពួកយើងយល់ថាប្របាអញ្ចឹងណាអញ្ចឹងហើយខ្ញុំបញ្ចប់វីដេអូនឹងប៉ុណ្ណឹងហើយយើងចាំជួបគ្នានៅវីដេអូក្រោយណាអរគុណ